ជំរាបសួរលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយអឹមរចនា តឡាកាបដន្តទោសឃាតករសម្លាប់លោកបណ្ឌិតកំលៃដាក់ពន្ធនាគារអស់មួយជីវិតនិងបន្តស្វែងរកជនពាក់ព័ន្ធផ្សេងទៀតចំណែកក្រុមសង្គមស៊ីវិលទាមទារឲ្យស៊ើបអង្កេតដោយមានជំនួយពីអន្តរជាតិក្រសួងមហាផ្ទៃបញ្ជាក់ថាការជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំបកប្រឆាំងធ្វើឡើងខុសលក្ខន្តិកៈគណៈបកអង់គ្លេសចាប់ខ្លួនមនុស្ស 7 នាក់ដែលសង្ស័យថាមានជាប់ពាក់ព័ន្ធទៅនឹងអំពើភេរវកម្មនៅស្ពានវេស្តមីនស្ទ
ទោះជាមួយឧតអាងឬជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតក្នុងនោះជួបសម្លាប់ត្រូវបានចាត់ប្រកាសពីបទល្មើសរួមមានការកាប់អាវុធខុសច្បាប់និងឃាតកម្មកិត្តិយសជំនន់នៅក្នុងសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគសង្គមនិងនយោបាយកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006នៅស្តាម៉ាតស្តុកបូគូមេធាវីជួបសម្លាប់បានអះអាងថាតុលាការបានសម្រេចបំបីសំណុំរឿងដើម្បីស៊ើបអង្កេតមនុស្សពីរនាក់ទៀតដែលជាប់ពាក់ព័ន្ធ
ពេញបានបង្កប់ឲ្យអឺតអាងឬជួបសម្លាប់ប្តឹងជំទាស់នឹងសេចក្តីសម្រេចទៅកាន់តុលាការឧទ្ធរណ៍ក្នុងរយៈពេលមួយខែគិតចាប់ពីថ្ងៃប្រកាសសាលក្រមនេះមេធាវីជួបសម្លាប់លោកយងផានិតបានថ្លែងប្រាប់អ្នកកាសែតថាលោកនឹងពិភាក្សាជាមួយជួបសម្លាប់ក្នុងការប្តឹងជំទាស់ទៅឧទ្ធរណ៍លោកមេធាវីមិនបានឆ្លើយចំចំនួនថាទទួលយកបានឬមិនទទួលយកបាននោះទេចំពោះការប្រកាសសាលក្រមនេះប៉ុន្តែលោកអះអាងថាមានការសោកស្ដាយដែលតុលាការមិនព
ដែលជាប់ពាក់ព័ន្ធគិតកម្មសម្រាប់លោកបណ្ឌិតកែមលៃនេះដែរនោះគឺអ្នកផ្ដាល់អាវុធនិងអ្នកទៀតនាំជួបសម្រាប់ឲ្យស្គាល់លោកកែមលៃសូមបញ្ជាក់ថាជួបសម្រាប់ក៏បានបង្ហាញវត្តមាននៅក្នុងបន្ទប់សាវនាការដើម្បីស្ដាប់សារក្រមដែលជាសេចក្តីសម្រេចចុងក្រោយរបស់សាលាដំបងរាជធានីភ្នំពេញនេះដែរ ការប្រកាសសារក្រមនេះធ្វើឡើងបន្ទាប់ពីសាលាដំបងរាជធានីភ្នំពេញបើកការជំនុំជម្រះឃាតកម្មលើលោកកែមលៃកាលពីថ្ងៃទី1មីនាការឡក់អឹតអាងអះអាងតាំងពីដើមរហូតដល់ចាប់ថាលោកមានឈ្មោះជូបសម្រាប់កើតនៅបន្ទាយមានជ័យជាកូនកំព្រាគ្មានប្រពន្ធកូននិងរក្សាចម្លើយសារភាពថាពិតជាឃាតករបានបាញ់សម្រាប់លោកមនិតកែមលៃកាលពីថ្ងៃទី10កក្កដាឆ្នាំ2006នៅហាងស្តាមាតក្នុងស្ថានីយ៍កាតិចស្តុបបូកូរាជធានីភ្នំពេញ จูบสำลับเรียบรอบทางการสำลับโลกแกมเลยคือได้ซากลุ่มนุ่มข้างโลกแกมเลยบางยกประใบปอนดลาในทั้งไงการแฮดจูบสำลับบานบังปีกรอบสำลับประจิบโลกแกมเลยดาวมือกรอบดำมงสำลับจำกบ้านนั่งมือกรอบเตี้ยสำลับก้อมุนเปลเจงปีหางสตามาสาวนาคาเป็นลูกกบานบรรจับได้เพียบมันอาจจะสำลับเนี่ยโจรมตามด้านขนมบรรทุกสาวนาคามันอาจจะกบรูตายวิดีโอพอตั้งขนมสาวนาคามันบานบังไฮปีสักการมาเพียบในการบังสำลับโลกบรรจับแกมเลยเต้คือวิดีโอเตียงปรำปีชดบังไฮตรำสักการมาเพียบบรามเนี่ยได้ ដោយចេញចូលក្នុងហាងស្តាមាតដកកំភ្លើងផ្ទុះអាវុធនិងរត់គេចតាមផ្លូវតែប៉ុណ្ណោះលោកអ្នកស្តាប់បន្តពីតុលាការប្រកាសសារក្រមលើសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីកាលពីព្រឹកមិញនេះប្រតិកម្មបានបន្តធ្លាក់មកជាបន្តបន្ទាប់ក្រុមអង្គការសង្គមស៊ីវិលចំនួន63នៅលើងាយថ្ងៃប្រហ័សនេះបានទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យឡើងវិញជុំវិញឃាតកម្មលើលោកកែមលីក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងថា ការស៊ើបអង្កេតសាវនាការនិងការផ្ដល់សក្ខីកម្មជុំវិញការសម្លាប់លោកកែមលីនៅមានការសង្ស័យជាច្រើនដែលពួកគេមិនអាចទទួលយកបានខ្ញុំសុផលជូនព័ត៌មានកង្វះដំណាភៀវក្នុងការស៊ើបអង្កេតលើការស្លាប់របស់លោកបណ្ឌិតកែមលីនីតិវិធីជំនុំជម្រះខ្លីពេកនិងការខកខានក្នុងការស៊ើបអង្កេតឲ្យបានពេញលេញជុំវិញមូលហេតុអ្នកសមគំនិតនិងស្ថានភាពនៃការចាប់ខ្លួនអឿនអាងបញ្ហាទាំងអស់នេះ បង្កជាក្តីបារម្ភជាខ្លាំងអំពីភាពពេញលេញនៃដំណើរការប្រមត្តនលើករណីមួយនេះនេះបើតាមការលើកឡើងរបស់ក្រុមសង្គមស៊ីវិលនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រុមអង្គការសង្គមស៊ីវិលបានអំពាវនាវឲ្យបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយក្នុងការស៊ើបអង្កេតពីស្ថានភាពទាំងមូលនៃឃាតកម្មនេះដើម្បីឲ្យស្របតាមការអនុវត្តល្អបំផុតជាអន្តរជាតិ នាយកការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកស្រីចក់សុភាពបានលើកឡើងថា
còn vắt khát ai kể lệnh này cả sớp ổng kết bằng các bàn chia bạp thò nị toàn ập hiếp đài chế tài cả miễn nực nông propon vô tế thò công bởi chìa. Đôi chìa mần mèn chìa rương cu ai phía phá tế đài cả ra này bài mình nâng thư vư ao miên ca bạch bóng tổng nộp chất chìa bằng to tiết lờ sạ bàn nền nền nụ. Chìa mùi kênh này lục srei nà li bì lốc. Nếu như cả rộng ông cả lý cả đồ, có bàn có xung quanh đại thả, cả sợ bằng kết này, nơi mình toàn cực cực nơi lối, hỏi sao bà nà cả chùm nông chùm rẻ này, cứ cực tại chìa cả bằng cực cảnh. Lúc xảy tiền tía, ở miền cả sợ bằng kết ai kết, đòi miền chùm nuôi bị ổn rã chết, lờ cả rộng này lộ kèm lấy, đại nít chìa mật sự bài tại mỗi cốt, khăn ông cả xoay rộng ở bàn nâu dô tế thò đòi cửa xá, nâng mật thẻ rộng bỏ chân rộng cửa. สมนำหลักฐานเอื้ออ่างหายจุบสำลับเติร์กบานจับขลุ่นกาปีไทยตีดอกไข่กะกระดาชนำเติร์กบรรทออปีเมียนกาอ่างทาบานบังสำลับโลกบันเดินแกมไหลเนี่ยบิเพียนโยบายดอลลาร์ใบในขนมฮางกาเฟสถานีเปรย์อินเทอร์เน็ตกาเต็กโบโกสมนำเรื่องกิจกรรมนี้เติร์กบานบรรกาเซอร์บังเกนกาปีไข่ธนุชนำปีปอนด์ดอกประมุ่ยดาวเมียนจนส่องใสแต่มันเนี่ยกดชั่วเอื้ออ่างนี่ในไทยตีมวยไข่มีนา ตุลาการกรงพรมปิ้งบานบาซาวนากาจุมนมจุมเรียเลือกการในนี้ดาวจอดประกันจูบสำรับปีบอดมนุษย์สุขีตกระตุกจิมมนเลือกการไหลหนึ่งบอดการอาบทข้อชิมับตามเมตราปีร้อยหนึ่งเมตราบนรอยกาซับในกรมโปรโมตอนกัมพูชี จุมเวงการในกิจกรรมโลบันเดกรรมไลหนึ่งการประกาศสารกรรมการปฏิบัติใหม่นี้กลางปีองค์การสังคมซีเวิลปฏิกรรมกองมินพองได้ปีสำนักคณะปัญญาบายทุ่มจิงเจตังปีในกัมพูชีคณะปะประชิจุนกัมพูชีดัดการอำนาจปัจจุบันหนึ่งคณะปะสังกูชีได้จิปะประชังบานบังฮันกายุลเคยนข้อเหนียจมปัวยุติทอดได้ประดอดาวตุลาการกรงพนมเป้งสำหรับลูกการเลยนี่ลูกศกไอซานเนี่ยนมปีคณะปะการอำนาจ ยมโยธาในเจตสัตย์สมรัยจะบอกตลาดกาสอบตามองค์เจตใดองค์หายจะบอกล้วงแต่ชุบสำลับตามเพื่อเขียนอยู่บนลูกบันทึกการในจังในการกัดตัวเอาจบกุ๊กออกมาชีวิตนึกวิจิการสมสาวไว้เวียเจียตัวกำรัดตัวในขั้วของพจน์ในการเจียให้ตัวยืนอันเป็นตัวหาชีวิตมนุษย์ได้ตกเป็นเขาจะมาทุนเอาโนเทนจำโยธามันดังเราวิธีนั้นในตอนจะติดท่อกลางปีจะขัดตัว ถ้าเอาจบกุมาออกมาชีวิตจมปัวเพชรกรเนาะยืนขมิ้นวิธีนะเอาคนยืนนั่งเกตเต้ก็คนได้ยืนเมียนสังคมไปตัวตลาดการในบรรทอนนี้แต่วิธีบอกครูนเตี้ยแต่เสือปังกัดรอนเนี่ยแต่ตลอดวันเอาจุบสำรับนั้นเอาจีปีเสือปังกัดเนี่ยแต่นอนจุบสำรับนั้นเอาแต่สกอลุกคนเดินไกลเลยลูกชายมูสักหัวอนุประเทศคณะปะสังกูเชียตปฏิกรรม สักครั้งแต่จึงมาปีการกับสิ่งใดบุ้ยแต่เมียนการตะบุกตะปีกับเชื้อโรคกับเชื้อโรคโดนมันออกจัดจะดิเซ็ตโคซ่าหรือว่าโรคเชื้อไวรัสออกจัดโดยการยืมมันบ้านก็ตัวในการที่เอาเมียนการสุขภาพโดยอัพเชื้อโรคกับเชื้อโรคนั้นตัวซ่าบอกโรคกันเลยมันออกจัดไปตัวไปคิดก่อนลูก จุ่มเวงปฏิกรรมสารกรอมดันเตโตชมูอัดแองหรือจูบสำลับขนมสำนมเรือลบนิดการไรนี้โลกแน่นี้ในบ้านสดับการไต่หลมอัดในขนมในตีปฏิกรรมกัมพูชีประจำไทยระบายเยื้อในปรักไซได้จิการิบจำจุดในวันสกุลเทีย ขนงหลีกขจิงการปิดไงมาสมัยกระทรวงมหาดไทยบานจุ่มเรียบปรับคณะปะสองครูจีดแทนการเชื่อเรื่องบานมาสิ้นคณะปะตามรอยยะสมัยวิสมัยการปิดไทยกลมแผ่กันลองตื้อคือปุ้ยเตือนนั่งเละคันติกะระบอบคณะปะสองครูจีดการเชื่อเรื่องประเทศนั่งอนุประเทศข้อนั่งเละคันติกะดุจเนตกระทรวงมันอาจประดาสปุระพิบันเตมันทายปีนี้กระทรวงมหาดไทยก็บานสนาคณะปะประชังดอกปีสลาวโดเมคมบัมราปะดะเมคมบัมราเรียจิงพองได้ ประวิเคราะห์หนึ่งฉบับประทัดทอมรุนนี้บัตรตามกระทรวงมหาดไทยส่วนเมษาจุนปอดเมียนประกาศสายสัปปรมปีเตรปีเจียจำนวนดาวกระทรวงมหาดไทยบัญชีท่าคณะปะสังกูชิตมันอนุวัตตุยเตือนหนึ่งและคันติกะครุ่นไอหายกระทรวงมันตอนอาจพัดรอสุพลพิษรอไปกับเพียประเทศหนึ่งอนุประเทศบานุตีทลายประวิชุบารังออนตราจิตเอฟอีลูกเคียวสุเพะแนะนำเปียกระทรวงมหาดไทย รู้ว่าเอาไว้ในกฎบ้านต่างๆก็คือถ้าคนเกียร์อยากเปลี่ยนแต่เกียร์นำไว้แค่คือเรื่องอุดมคติของบ้านนี้ไปหน้าบ้านนั่นคือบ้านแต่มาเนี่ยไอ้ที่ก็คือโตในทางการบ้านไอ้มาต่างๆก็ต้องโตที่โปรตุเกสกันบ้านอันวัดโปรตุเกสกันการไหนนั่นไงบ้านไอ้ที่ยอดเยี่ยมคือสมัยเติมการการไหนแต่นั่นยังไม่ได้แต่เราก็คือให้ทำให้เรียนมีเหมือนเมื่อวัน
ปัตตมกรตุกอินจังแล้วก็ถึงความในความตุกเนี่ยได้ยินเมื่อจะโดนจะข้ามไปกันในปัตตมกรตุกทำไมสมัยท้าประกาศสายสัมปรมปีคือดมรัฐเอาอนุประเทศคณะป้าสังครัวเจี๊ยคือลูกกำศขาเราลางทัวร์เชียร์ประเทศสไลตีคณะได้ลูกซ้อมเรื่องสีบานเลียนแหลงขนงระยะเปตจึงดับลำใบขายหายคณะป้าเราเชื่อเรื่องอนุประเทศทำไมมวยเจี๊ยจึงปีคณะกรรมการในยุ่ดับใบช่วยการเงียดอประเทศสไลตี ให้นครนิยเปิลหรือดับลำใบแข้งตื้อคณะปะอาจฟื้นสมัยสมัยดับใบเชื่อเรื่องประเทศหนึ่งอนุประเทศดับใบดังน้อมระหูตลอดชอบอนาถสมรวมหลักฐานคณะปะสังครูจิตการไปที่ไงตีปีมีเนื้อบานฟื้นสมัยวิสมัยผลักประตูและคันติกะคณะปะหนึ่งเชื่อเรื่องขบามาสินทำไมดับใบจำนวนลูกซ้อมแรงสีดับบ้านเรียนแรงปนตายกากายปลายและคันติกะทำไมก็โดยจิกาเชื่อเรื่องขบามาสินเนื้อขนมไงแต่มวยนี้คือบานประตูเตอร์หนึ่งและคันติกะดับบ้านดมกอตุกเนื้อกระซุ่มหับเตยตรองจำเลยดีหายได้แนะนำเปียกระ
ដែលបានធ្វើឡើងក្រោយពីបានអនុម័តការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅវេលានេះម៉ោង7:00ថ្ងៃនេះ គឺធ្វើឡើងស្របទៅតាមច្បាប់ស្តីពីគណៈបកនយោបាយដែលទើបតែវិសោធនកម្ម គឺផ្ទុយទៅនឹងស្មារតីរដ្ឋធម្មនុញ្ញឆ្នាំ1946ស្តីពីគណៈបកនយោបាយច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រជាគុំសង្កាត់ច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ជាពិសេសរបបប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានិងគោលការណ៍ប្រព័ន្ធបោះឆ្នោតសមមាត្រផងដែរ ឆ្លើយតបទៅនឹងលិខិតរបស់ក្រសួងហត្ថលេខាខាងដើមនេះប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានថ្លែងប្រាប់វិទ្យុបរិង្គអន្តរជាតិនៅរុស្ស៊ីថ្ងៃព្រហស្បតិ៍នេះថាគណៈបកប្រឆាំងនឹងផ្ញើលិខិតមួយសូមជួបលោកសខេងរដ្ឋមន្ត្រីក្រសួងហត្ថលេខាដើម្បីពិភាក្សាទាក់ទងទៅនឹងលក្ខន្តិកៈគណៈបកសង្គ្រោះជាតិប៉ុន្តែរហូតមកទល់ពេលនេះគេមិនគេនៅមិនទាន់ដឹងទេថាសំណើសុំជួប
ជាតុកដាក់បន្ថែមលើវិស័យកីឡាចាប់ពីថ្នាក់មូលដ្ឋាននិងរក្សាទុកដីឲ្យបានធំសម្រាប់កសាងទីតាំងបណ្ដុះបណ្ដាផ្នែកកីឡាការកសាងទីតាំងបណ្ដុះបណ្ដាផ្នែកកីឡារួមមានកីឡាកាយសម្ព័ន្ធការលោតចម្ងាយលើកកម្ពស់ចោលដំដែកបាល់ទាត់បាល់ទះនិងបាល់បោះជាដើមត្រូវបានប្រមុខរដ្ឋាភិបាលខ្មែរចាត់ទុកថាជាការជំរុញឲ្យយុវជននិងកុមារលេងកីឡាឲ្យបានកាន់តែច្រើនលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យអាជ្ញាធររៀប
ជាមួយនឹងប្រជាពលរដ្ឋជាង 500 គ្រួសារស្ថិតនៅក្នុងខណ្ឌច្បារអំពើក្រុងភ្នំពេញនិងនៅក្នុងខេត្តកណ្ដាលលោកស្រីសុយសុផានត្រូវបានគេស្គាល់ថាជាម្ចាស់គម្រោងអភិវឌ្ឍន៍តំបន់បូរីកេឡាដែលមានចំនួនជាមួយនឹងប្រជាពលរដ្ឋនៅទីនោះតាំងពីឆ្នាំ 2012 រហូតមកទល់នឹងសប្ដាហ៍នេះផងដែរដោយឡែកដំរីព្រៃមួយក្បាលដែលបានឆក់ខ្សែភ្លើងស្លាប់កាលពីម្សិលមិញនៅក្នុងឧទ្យានព្រះកុសុមៈគិរីរម្យភូមិសាស្ត្រស
នៅឧទ្យានសួនសត្វនិងមជ្ឈមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅនៅថ្ងៃប្រហោះនេះបើតាមមន្ត្រីសួនសត្វភ្នំតាម៉ៅក៏បំណងនៃការកាប់សពដំរីទម្ងន់ 5 តោននៅភ្នំតាម៉ៅគឺដើម្បីជាសារអប់រំដល់មនុស្សឲ្យចេះស្រឡាញ់ការពារសត្វព្រៃនិងរក្សាសុវត្ថិភាពក្រុងឆ្អឹងរបស់ដំរីដែលអាចកោះយកក្រុងឆ្អឹងមករៀបចំជាសំណាក់ឆ្អឹងសម្រាប់តាំងពីពណ៌នៅក្រសួងបរិស្ថានឬក៏សារមន្ទីរនាពេលក្រោយ ក៏មានផងដែរជនជាតិបារាំងកូរ៉េខាងត្បូងនិងចិនគួរកត់សម្គាល់ថាភារកម្មសម្រាប់មនុស្សនៅលើស្ពានវេស្តមីនស្ទ័រដែលស្ថិតនៅក្បែរសហភាពអង់គ្លេសនៅថ្ងៃម្សិលមិញគឺជាសោកនាដកម្មដ៏ធ្ងន់ធ្ងរមួយដែលអង់គ្លេសមិនដែលជួបប្រទេសទេពលគឺចាប់តាំងពីភារកម្មនៅឆ្នាំ 2005 នៅក្នុងរថភ្លើងនិងឡានក្រុងដែលបានសម្លាប់មនុស្ស 51នាក់នៅក្នុងទីក្រុងឡុងហើយអ្វីបានជាអង់គ្លេសមករងភារកម្មនៅពេលនេះយើងនឹងត្រឡប់មកនិយា
ដែលត្រូវបោះឆ្នោតនៅថ្ងៃប្រហោះនេះដើម្បីសម្រេចលុបច្បាប់ធានារ៉ាប់រងសុខភាពរបស់លោកអូបាម៉ាហើយដាក់ចំនួនដល់ច្បាប់ថ្មីដែលរៀបចំដោយរដ្ឋបាលរបស់លោកដូណាល់ត្រាំនិងតំណាងរាស្ត្របក្សសាធារណរដ្ឋដោយមានសមាជិកសភាបក្សសាធារណរដ្ឋមួយចំនួនមិនគាំទ្រការធ្វើកំណែទម្រង់នេះបានធ្វើឲ្យគេចោទសួរថាតើគណៈបក្សសាធារណរដ្ឋអាចរកសម្លេងភាគច្រើនគ្រប់គ្រាន់ដើម្បីធ្វើកំណែទម្រង់ច្បាប់នេះដែរឬទេយ
ងសុខភាពរបស់លោកអូបាម៉ាដែលគេនិយមហៅថាច្បាប់អូបាម៉ាខែប្រជាជនក្រីក្រនៅអាមេរិកប្រមាណជាជាង20លាននាក់អាចនឹងប្រឈមមុខនឹងការបាត់បង់សិទ្ធិធានារ៉ាប់រងសុខភាពបើសិនជាច្បាប់អូបាម៉ាខែត្រូវគេលុបចោលនាពេលនេះកំណែទម្រង់ច្បាប់អូបាម៉ាខែគឺជាកម្មវិធីនយោបាយដ៏សំខាន់របស់លោកដូណាល់ត្រាំដែលសម្រាប់លោកក៏ដូចជាគណៈបក្សសាធារណរដ្ឋច្បាប់នេះបានបណ្ដាលឲ្យបាត់បង់ប្រាក់រដ្ឋច្រើនណាស់ហើយជាពិសេសគឺវាបានតម្រូវឲ្យប្រជាជនអាមេរិកអ្នកមានជីវភាពទូទាត្រូវចូលរួមជួយចំណាយថ្លៃសេវាសុខភាពរបស់ប្រជាជនក្រីក្រកំណែទម្រង់ដែលគណៈបក្សសាធារណរដ្ឋកំពុងព្យាយាមធ្វើតាមរយៈអត្ថបទច្បាប់ថ្មីគឺមានខ្លឹមសារកាត់បន្ថយការទទួលខុសត្រូវផ្នែកហិរញ្ញវត្ថុរបស់រដ្ឋាភិបាលសហព័ន្ធហើយប្រគល់វាទៅឲ្យរដ្ឋសមាជិកវិញអ្វីដែលថ្មីមួយទៀតខុសពីច្បាប់ Obamacare គឺការកាត់បន្ថយកម្រិតប្រាក់ជំនួយឥណទានទៅឲ្យប្រជាជនក្រីក្រសម្រាប់យកទៅទិញបានធានារ៉ាប់រងសុខភាពពីក្រុមហ៊ុនឯកជនច្បាប់ថ្មីក៏បានលុបចោលកាតព្វកិច្ចថាត្រូវតែចុះឈ្មោះទិញបានធានារ៉ាប់រងសុខភាពផងដែរដើម្បីធ្វើកំណែទម្រង់ច្បាប់ Obamacare គណៈបក្សសាធារណរដ្ឋត្រូវការសម្លេងចំនួន 50+1 នៅក្នុងសភាតំណាងមានន័យថាគឺត្រូវការសម្លេងឆ្នោតយ៉ាងហោចណាស់ចំនួន216សម្លេងដោយឡែកសមាជិកសភាមកពីគណៈបក្សប្រជាធិបតេយ្យចំនួន197នាក់ត្រូវគេជឿថានឹងបោះឆ្នោតប្រឆាំងទាំងអស់ជានេះទៅទៀតក្នុងរយៈប្រហែលថ្ងៃចុងក្រោយនេះសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋមួយចំនួនក៏បានសម្ដែងការមិនយល់ស្របឬខ្លឹមសារនៃច្បាប់កំណែទម្រង់ថ្មីនេះដែរយ៉ាងណាក៏ដោយអ្នកនាំពាក្យសេដ្ឋវិមានបានលើកឡើងថាគេមានសុតិធិនិយមថាច្បាប់ Obamacare នឹងត្រូវបានលុបចោលនៅថ្ងៃទី23មីនានេះដោយឡែកលោក Paul Ryan ប្រធានសភាតំណាងដែលមកពីគណៈបក្សសាធារណរដ្ឋបានលើកឡើងថាគេមិនអាចស្មានដឹងពីលទ្ធផលបោះឆ្នោតបានទេជានេះទៅទៀតបើសិនជាកំណែទម្រង់នេះត្រូវបានអនុម័តយល់ព្រមដោយសភាតំណាងនៅពេលនេះក៏មិនប្រកាសថាអត្ថបទច្បាប់ថ្មីនេះនឹងអាចឆ្លងកាត់ប្រសិទ្ធភាពដោយមិនមានការកែប្រែខ្លឹមសារខ្លះនោះទេនៅកូរ៉េខាងត្បូងសាឡាងសេវលដែលបានលេចតាំងពីខែមេសាឆ្នាំ2014ត្រូវបានស្រង់ចេញពីបាតសមុទ្រមកលើផ្ទៃទឹកវិញហើយនៅថ្ងៃប្រហ័សនេះសូមរំលឹកជូនថានៅក្នុងហេតុការណ៍លេចសាឡាងដឹកអ្នកជញ្ជូនសេវលកាលពី3
ការពិបីឆ្នាំមុននោះគេបានរកឃើញសាកសពចំនួន 1 ជាងពីឆ្នាំមកហើយដែលសង្គ្រាមនៅយេម៉ែនបានផ្ទុះឡើងរវាងក្រុមហ៊ូទីនិងកងទ័ពរដ្ឋាភិបាលយេម៉ែនសង្គ្រាមដែលមានលក្ខណៈសាសនានេះត្រូវបានគេជឿថាមានអ៊ីរ៉ង់ជាអ្នកលូកដៃជួយក្រុមហ៊ូទីដែលកាន់សាសនាអ៊ីស្លាមនិកាយឈីអ៊ីតដូចគ្នាអារ៉ាប៊ីសាអូឌីតនិងសម្ព័ន្ធមិត្តអារ៉ាប់អ៊ីស្លាមស៊ូនីតជាច្រើនទៀតបានសម្រេចចិត្តចូលរួមធ្វើសង្គ្រាមនៅយេម៉ែនដើម្បីជួយកងទ័ពរដ្ឋាភិ
ជួនប៉ារីមីនេះ ចាប់ពីថ្ងៃទី 26 មីនាឆ្នាំ 2015 ជាថ្ងៃដែលសម្ព័ន្ធមិត្តអារ៉ាប់ស៊ូនីត ដែលដឹកនាំដោយអារ៉ាប៊ីសាអូឌីត បានសម្រេចចិត្តចាប់ផ្ដើមទម្លាក់គ្រាប់បែក លើក្រុមឧទ្ទាមហ៊ូទីនៅយេម៉ែន ២ឆ្នាំមកហើយដែលសង្គ្រាមនេះបានអូសបន្លាយក្លាយជាជំងឺមហារីក ស៊ីរូងប្រទេសដ៏ក្រីក្របំផុតនៅតំបន់ឧបទ្វីបអារ៉ាប់មួយនេះ ការចូលរួមទម្លាក់គ្រាប់បែកដោយកម្រោល ដោយគ្មានយុទ្ធសាស្ត្រនិងផែនការច្បាស់លាស់ពីសំណាក់អារ៉ាប៊ីសាអូឌីត មិនត្រឹមតែមិនបានជួយបញ្ចប់ការវាយប្រយុទ្ធគ្នានៅយេម៉ែនទេ តែថែមទាំងបានបង្កនៅសោកនាដកម្មឲ្យកាន់តែធ្ងន់ធ្ងរទៅលើប្រជាជនស្រុកត្រង់យេម៉ែន កងទ័ពសម្ព័ន្ធមិត្តអារ៉ាប់ស៊ូនីត ដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានទម្លាក់គ្រាប់បែកសឹងតែជាប្រចាំថ្ងៃនៅយេម៉ែន ជានិច្ចកាលគ្រាប់បែកទាំងនោះបានធ្លាក់ទៅលើផ្ទះប្រជាជនសាលារៀនមន្ទីរពេទ្យនិងវិហារម៉ូស្គីជាដើម ជាក់ស្ដែងថ្ងៃទី 28 កញ្ញាឆ្នាំ 2015 គ្រាប់បែករបស់សម្ព័ន្ធមិត្តអារ៉ាប់បានធ្លាក់ទៅលើពិធីរៀបមង្គលការមួយកន្លែងនៅតំបន់មុខខា ដែលបណ្ដាលឲ្យ ស្លាប់ មនុស្ស 131 នាក់ ថ្ងៃទី 15 សីហា ឆ្នាំ 2016 គ្រាប់បែករបស់អារ៉ាប៊ីសាអូឌីត បានធ្លាក់ទៅលើមន្ទីរពេទ្យ នៅទីក្រុង Apps ដែលបណ្ដាលឲ្យស្លាប់មនុស្សចំនួន 19 នាក់ និងរបួសរាប់សិបនាក់ ករណីឧទាហរណ៍ដ៏សង្វាក់មួយទៀត គឺនៅថ្ងៃទី 8 តុលាឆ្នាំ 2016 ដែលកងទ័ពអារ៉ាប៊ីសាអូឌីត បានទម្លាក់គ្រាប់បែកទៅលើពិធីបុណ្យសពមួយ នៅក្រុង Sanaa ដែលបានបណ្ដាលឲ្យស្លាប់មនុស្សចំនួន 140 នាក់ និងរបួសជាង 500 នាក់ បើតាមតួលេខរបស់អង្គការសហប្រជាជាតិ ក្នុងរយៈពេល 2 ឆ្នាំមកនេះមានមនុស្សស្លាប់ចំនួន 7,700 នាក់ អ្នករបួសប្រមាណជា 4,250 នាក់ ព្រមទាំងមនុស្សចំនួន 3 លាននាក់ ដែលត្រូវបង្ខំចិត្តចាកចោលផ្ទះសម្បែង គម្រោងការចរចានិងទម្លាក់អាវុធ ដែលដឹកនាំដោយអង្គការសហប្រជាជាតិ ត្រូវបានបរាជ័យចំនួន 7 ដងមកហើយ ដោយសារតែគ្មានភាគីណាមួយគោរព អង្គការសហប្រជាជាតិបានលើកឡើងថាស្ថានភាពនៅយេម៉ែន គឺជាសោកនាដកម្មដ៏ធ្ងន់ធ្ងរបំផុតរបស់មនុស្សជាតិ ជាពិសេសគ្រោះទុរ្ភិក្សកំពុងតែគំរាមកំហែងប្រទេសដ៏ក្រីក្រមួយនេះ សង្គ្រាមនៅយេម៉ែនបានដើរដល់ដំណាក់កាលមួយដែលគ្មាននរណាស្ដាប់អ្នកណាអ្នកចេះដឹងមានសមត្ថភាពរបស់យេម៉ែនមិនមាននរណាយកពេលមកគិតគូររកច្រកចេញទេគឺបាននាំគ្នាយកតែប្រាស់អាយុរៀងខ្លួនបន្ថែមពីនេះទៀតក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនិងក្រុមអាល់កៃដាកំពុងតែពង្រីកដែនដីរបស់ខ្លួនស្របពេលដែលយេម៉ែនធ្លាក់ទៅក្នុងកលយុគគ្មានរដ្ឋាភិបាលគ្រប់គ្រងកងទ័ពអាមេរិកក្រៅពីដែលលោកដូណាល់ត្រាំបានឡើងកាន់តំ
ដែលបានធ្វើឲ្យមានការបាត់បង់ជីវិតនិងការសឹកអង្កេតបង្កើតបានជាវប្បធម៌នីតិរដ្ឋភាពដែលគេនិយមហៅថាច្បាប់អូបាម៉ាដែលគេនិយមហៅថាច្បាប់អូបាម៉ាខែប្រជាជននឹងអនុប្រធាននេះហាក់បានជួយបន្ថែមចំនួនអ្នកស្លាប់ព្រមទាំងរុញច្រានឲ្យធ្លាក់ទៅកាន់តែជ្រៅនៅក្នុងជ្រោះមរណៈ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krong Prasianuk Nâng Kampong Cham 94.5 MHz Lúc này tập Vichu Barang Anh Rạch Chiet AFI Chị Tì Mệt Rây Chị Bần Tò Tiết Nít Cứ Chị Nè Tiếp Nhiều Pra Cham Thằng Ngày Đà Sơn Mê Sa Bàn Thơ Bọt Sâm Thiết Chị Mùi Nâng Lục Bồn Mùn Ní Tì Prak Sa Sa Mạc Công Cứ Thàn Mì Kero Hà Rành Bà Thọ Cam Phú Chìa Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn
Trong khai bằng ớt, lúc nên nạc bàn sạp nhật tì khi nhóm này dây phí phía xa, rịp trăm chút là chai học thêm. Nhiều và trăm thầy. ប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅថ្ងៃនេះគឺលោកប៊ុនមូនីទីប្រឹក្សាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងជាម្ចាស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិថីនៅថ្ងៃនេះសមាគមមីក្រូហិរញ្ញវត្ថុបានរៀបចំសន្និសីទសាព័ត៌មានស្ដីពីបញ្ហាពាក់ព័ន្ធទៅនឹងការបញ្ចុះអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមកនៅត្រឹម 18 ដើម្បីសម្រាប់តាមការបញ្ជានេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានការលំបាកតទៅនេះជាកិច្ចសម្ភាសរវាងសុននីសានិងលោកប៊ុនមូនីសូមជម្រាបសួរលោកញ៉ាប៊ុនមូនីបាទបាទជម្រាបសួរអរគុណលោកដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបរិញ្ញាណអន្តរជាតិ ដែលមានសមាជិកប្រមាណជិត100%បានបើកសន្និសីទសារព័ត៌មានមួយចំពោះការតម្រូវឲ្យទម្លាក់អត្រាការប្រាក់របស់រដ្ឋាភិបាលមកនៅត្រឹម10%%ក្នុងរយៈពេលមួយឆ្នាំហើយការបញ្ជានេះគឺនឹងចាប់ផ្ដើមនៅថ្ងៃទី1ខែមេសាតែម្ដងជាបឋមខ្ញុំចង់ឲ្យលោកបញ្ជាក់សារជាថ្មីថាតើហេតុអ្វីបានជាសមាគមរបស់លោកចេញមកធ្វើសន្និសីទសារព័ត៌មានតកតងចំពោះបញ្ហានេះបាទជាដំបូងខ្ញុំសូមអរគុណដល់លោកមេសាដែលបានអនុញ្ញាតឲ្យខ្
ដែលយើងបានជួបអ្នកយកព័ត៌មានហើយយើងហៅថាធ្វើសន្និសីទកសែតមួយដើម្បីអនុយ៉ៃអំពីការបញ្ចុះអត្រាការប្រាក់មកនៅត្រឹម 18%ក្នុងមួយឆ្នាំដោយគ្រប់គ្រឹះស្ថានទាំងអស់គឺយើងបានខិតខំប្រញាប់ចិត្តទាំងអស់គ្នាដើម្បីនឹងអនុវត្តឲ្យបានហើយការអនុវត្តឲ្យបាននេះគឺមិនមែនមានន័យថាយើងនឹងបោះបង់ចោលឬផ្លាស់ប្ដូរប្រភេទផលិតផលរបស់យើងហើយយើងឈប់ទៅធ្វើនៅទីជនបទទេប៉ុន្តែយើងនឹងព្យាយាម រោគស្វែងរោគការកាត់បន្ថយចំណាយផ្សេងៗដូច្នេះការកំហិតការប្រាក់របស់រាជរដ្ឋាភិបាលពិតជាធ្វើឲ្យមានការលំបាកដល់គ្រឹះស្ថានដែលយើងត្រូវតែស្វែងរោគវិធីសាស្ត្រផ្សេងៗដើម្បីនឹងអាចឲ្យយើងអនុវត្តបាននៅគោលការណ៍កំហិតអត្រាការប្រាក់ត្រឹម 18%ยิงในเยจีสามัญท่าผู้รับประกอบเยจีสบายเจ็ดนะเฮ้ยให้มิโครให้ประตูหายจีอาจเหมือนเสื้อสบายเจ็ดปีปลัวท่าบานตุ่มเล็กอัตราการประกอบโดยจีอาจเปรี้ยปักวอลเตอร์ดอลอัตราการประกอบในการจุ่มเล่นได้ยุโรปยามันทุบบ้านเล็กๆไม่เหม็นคืออันในคลาสตัดดอมจิ้งกับเพย์เพย์ร้อยในคลาสโคตรจิ้งสามสเปียร้อยกว่าเมตรนะยังอัตราการประกอบดาราทวีบ้านกับน็อตเอาตรมดับลงไปเพย์ร้อยปปนะอาจจะตัวโยกบานเตะครองเมียนจีสมาคมคริสตันมิโครให้มาทบด้วยเนี่ย จำพวกสำนวนนี้จำจังชลายทามีนคริสตันมวยจำนวนมันเมียนปัญหาไอ้เด็กไอ้เด็กตัวยกบานปัจจัยคริสตันมวยจำนวนทีปัจจัยเมียนกาปะปอลดอกก่อนไอ้จำนวนแต่ทายคริสตันได้ไอ้เด็กตัวยกบานเข้มจังในเย่อัมพีคริสตันมวยจำนวนได้ก่อนปลอดต้นเจียประเภท individual landingกันตาต้นมาเนี่ยมาเนี่ยเจียบกุลแต่ไอ้เด็กตัวประตุนลงบานนะไอ้กวดเพื่อพิจารณ์คือตมพมต้นรบกวดทมสามเบียไอ้เลิกไปใบปอนละได้ยังในเย่ชิตุเต๋อแต่เลิกไป ใบปอนดอลลาร์ก็อายุการประมูลจะตามไปร้อยครั้งมวยขายมีอัตเมียนปัญหาอีกดอลปักปอนดอลลาร์ก็ตีปัจจัยเนี่ยได้เพื่อต้นในกราวใบปอนดอลลาร์ครั้งมันเนี่ยได้ชีวิตเสียคริสตันเพชรานได้ก็เพื่อต้นบุญร้อยประมาณร้อยดอลลาร์ในตามตีจนอบบอน ได้ใช้ยาเนาะก็อันเป็นหลักพิเศษปีใบปอนเนี่ยก็ยังสมัครพิเศษก็ไอ้ใช้บานประมาณเรียนเรียลปีเรียนเรียลไอ้เจดามนั่งได้สมัครนั่งประมาณร้อยดอลลาร์หรือก็ใบเรียนบุญเรียนสมัครนั่งมาปอนดอลลาร์เจ็ดประเรียลยังบานสไบโรคในกลุ่มมือเชียวใบเซ็งเซ็งดำใบเฟอร์ไอ้ยังอันอวดตะบานในอัตราการประกันมาถึงนั้นกรัมละปุ่มใบเปรย์ร้อยนี่ปัจจัยตัวสี่อย่างนะจำกรรมในจังจำเรียบท่าดำนักสายวิไอหนึ่งเมียนปัจจัยการอวดบานประมาณเพรย์ร้อยนู้ยัง ก็มันต้นไอ้สัญญาบานแต่งสร้างทางบานมารอยเกลียวทีนะตาภายในคลาสได้ยังปีนัดเมืองหนึ่งกัดบรรทอยการจำนายบ้านอุทยานโดยเจจำนายรัฐบาลการจำนายรัฐบาลกระลองเมาส์ยังเคยทางจำนายพิจารณาเดือดเลยจำนวนบุคลิกได้
ត្រូវការផ្នែកជា 1 từ chuôi micro finance này rụp ốp đây thì tiếc mà anh ghê nè còn để dây nó cứ còn để dây clay phân tá còn miền này tha mình áo dương tới thôi chứ phân nè nghe nơi khang micro finance đấy ở còn thôi chứ à nhà thôi trầm trư nơi chỉ cần đa chỉ xạ xây rồi viên nhận xây nên cuột cuồng nâng phân tá chuyện sai anh phải dương cho tới thôi à nhà thôi thà ăn thế chấm ăn ai theo bàn thế nó nhầm còn dương còn chơi còn thà còn chui xỉ nhẹ đằng lưỡi hiệp tay cả đạp phần trăm một thậu phần trăm mấy đời tam rồi ta sẽ bảo rót dương nữa còn thà ế ăn hiền thơ tí bị luôn vô đầm tay thà mình ăn thơ thì thế bàn tay chấm lại những cái còn vô chả lắm hay để đôi chia ta la ca mua chấm luôn còn thà ế chọc thôi hay bị luôn vô đầm tay ha mình ăn thơ thế anh ấy còn vô chả lắm lời chấm lại nữa hay ban chia trong kết thà ra thà ba cua tay bàn to chui cả cầm trâu lơ vì sai nâng á còn cả ហើយការជួនមិនអាចធ្វើតែឯងបានទេវាត្រូវការការពឹងផ្អែកពីរដ្ឋការគ្រប់គ្រងពីរដ្ឋហើយយើងបញ្ញាចិត្តថានឹងធ្វើតាមនៃការដាក់កម្រិតអីនឹងឲ្យបានហើយធានានឹងថារក្សាឲ្យបាននៅសកម្មភាពយើងដដែលដដែលមានន័យថាម៉េចគឺថាយើងមិនមែនដកចេញពីទីជនបទទេយើងនៅតែធ្វើឲ្យមានសកម្មភាពដដែលហើយគាត់ខ្ចីមានតម្រូវការឯតដែលនឹងឯងប៉ុន្តែនេះជាការបញ្ញាចិត្តរបស់ប្រតិបត្តិក៏ប្រសិនបាទបន្តពីថ្ងៃ 1 ខែ 4 ទៅ រដ្ឋាភិបាលនឹងដាក់ឲ្យ 18,000 ឬក៏ 10,000 ដុល្លារ ແລະຈະຕາຍ່າງໃດຖ້າກໍອ້າຍເກລຸມປຶ້ງເລປະຈໍານັ້ນໂດຍການເກກົງປີດຳຊ្នាំນັ້ນໄປປີປີ ប្រាក់ចំណេញដោយយើងក្រុងទុកពីព្រោះវានឹងមានការកាត់បន្ថយច្រើនហើយដែលគេគិតថាការប្រឹងប្រែងដំបងរបស់ប្រតិបត្តិករនោះនឹងថាខិតខំធ្វើយ៉ាងណាឲ្យឃើញតួលេខវិជ្ជមានទេកុំឲ្យតែវាខាតឯកណាការខាតនោះគឺជាសញ្ញាមិនល្អសម្រាប់គ្រឹះស្ថានទេណាប្រសិនបើដល់ 800,000 ឬក៏ 300,000 ឬក៏ 400,000 ដែលជាទុនដែលតូចតូចសុទ្ធគឺវានឹងខាតលើកលែងតែយើងមាននយោបាយអ្វីផ្សេងទៀតមកជួយទើបអាចមានប្រាក់ចំណេញប៉ុន្តែជាទូទៅក្នុងគ្រឹះស្ថាន 1 ប្រាក់ចំណេញមួយគាត់ធ្លាក់ពី 100,000 ធ្លាក់ពី 500,000 មកអីចឹងជាដែរខ្ញុំមិនទាន់អាចបញ្ជាក់បានពីព្រោះយើងមិនទាន់បានអនុវត្តនៅឡើយហើយនេះវាគ្រាន់តែជាការគណនាស្មានមើលពីជាដំបងរបស់យើងទេហើយបើគ្រាន់តែរំពឹងថាប្រាក់ចំណេញរបស់យើងម្នាក់នឹងថយចុះហើយអញ្ចឹងមានន័យថាដល់ 8 ភីរយនេះគឺនឹងមិនប៉ះពាល់ទៅដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុណាគួរឲ្យកត់សម្គាល់ទេ អាចនិយាយថាអញ្ចឹងក៏បានប៉ុន្តែវាមានប៉ះពាល់ប៉ះពាល់ប៉ុន្តែគ្រឹះស្ថានីមួយៗមានការបញ្ញាចិត្តថានឹងធ្វើយ៉ាងណាដើម្បីឲ្យមាននិរន្តរភាពនៅក្នុងការប្រតិបត្តិការរបស់គេដោយមិនបញ្ឈប់សកម្មភាពទេយើងនិយាយស្រួលស្ដាប់ទៅវិញណាដោយអរគុណខ្ញុំបាទសូមអរគុណលោកកញ្ញាប៊ុនមនីបាទជម្រាបលា
កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហា
ដែលមានសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សារីរៀងខ្មែរលោកបណ្ណាយផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតុងទូរស័ព្ទលេខ លោកនៅស្ដាប់ជាទីមេត្រីនៃទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅយប់នេះផ្ដោតសំខាន់ទៅលើបច្ចុប្បន្នភាពនៃអំពើភេរវកម្មលើស្ពានកណ្ដាលទីក្រុងឡុងដោយមានអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចា៎ចាជំរាបសួររចនាជាបុប្ផាឋានៈដឹកនាំក្នុងពិភពលោកដូចជាប្រធាននៃទឹកដីបារាំងអាមេរិករុស្ស៊ីនិងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់ជាដើមបានចូលរួមរំលែកទុក្ខជាមួយប្រជាជនអង់គ្ល
grong Paris, ti grong Berlin, ti grong Nice, hay nang ti grong Pisa របស់ ប្រទេស Belgium đam ban rong kru chi bantop bantop khnia da ka ve praha phevrakam ke tha ti grong Long របស់ Anglia no veng neu ban sok sruol khluon oh 12 chnam pol keu bantop ban rong kru do thmuon thngo doy sasna dai phevrakam របស់ krom Al Qaeda da ban bamtu krob bai samlap manuh 52 neak neu knong rot phleung krom dai hay nang neu knong rot yon krong neu ti grong Long neu chnam 2005 phevrakam neu ti grong Long neu thngai masal meing veng keu tha kaat neu chom thngai da prateh Belgium kompong ta riep chom khup 1 chnam nei phevrakam neu Berlin ho hay nang neu kbai saphi rop da ban samlap oh manuh 32 neak រដ្ឋាភិបាលកាដាល់អង់គ្លេសបានសុខស្រួលខ្លួនអស់ជាច្រើនឆ្នាំមិនមែនមកពីអង់គ្លេសនឹងមិនស្ថិតនៅក្នុងបញ្ជីខ្មៅរបស់ក្រុមភេរវកជននោះទេអង់គ្លេសស្ថិតនៅក្នុងបញ្ជីខ្មៅរបស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីដែលបានគម្រាមវាយប្រហារអង់គ្លេសដើម្បីសងសឹកទៅនៅអង់គ្លេសដែលបានចូលរួមជាមួយនឹងកងទ័ពសម្ព័ន្ធអន្តរជាតិធ្វើប្រតិបត្តិការទ័ពអាកាសនៅស៊ីរី ប៉ុន្តែអង់គ្លេសអាចណាត់ដៃកហៅថា Scotland Yard គឺបណ្ដាញរងមាំនិងដ៏មានសមត្ថភាពរបស់ប៉ូលីសហើយនឹងទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អង់គ្លេសដែលបានជួយអង់គ្លេសនឹងជាផុតពីការវាយប្រហារភេរវកម្មកន្លងមកនៅដើមខែមីនាគឺថាប៉ូលីសអង់គ្លេសធ្លាប់បានអះអាងថាតាំងតែពីខែមិថុនាឆ្នាំ2013មកគឺគេបានបំបែកតន់ជាមុននៅគម្រោងការធ្វើភេរវកម្មចំនួន13លើកនៅអង់គ្លេសហើយនៅថ្ងៃម្សិលមិញនេះទៀតលោកស្រីយូរ៉ាម៉ុនត
ចាក់ការប្រៀបធៀបរបស់ចរិតចំណាគឺមិនខុសទេវិធីសាស្ត្រធ្វើភារកម្មនៅទីក្រុងឡុងគឺធ្វើឲ្យគេនឹកទៅដល់ហេតុការណ៍នៅទីក្រុងនេះនៅក្នុងប្រទេសបារាំងហើយនឹងនៅទីក្រុងបេកឡាំងមើលទៅបាក់ឡានបុកកិនសម្រាប់មនុស្សជាមោទ្មីជាយុទ្ធសាស្ត្រថ្មីរបស់ក្រុមភេរវៈនិយមមែនដែរទេបុផាចា នៅថ្ងៃដែលប្រជាជនបារាំងកំពុងតែកក់កុញប្រមូលផ្ដុំគ្នាប្រពន្ធជាតិ14កក្ដាគេថាគិតកោបានបើកឡើងកម្មញុំបុករះសម្លាប់មនុស្សអស់84នាក់ប៉ុន្មានខែក្រោយមកជនដៃដល់មួយទៀតបានសម្លាប់ម្ចាស់រថយន្តជាតិប៉ូឡូនដើម្បីយកទៅបើកកិនសម្លាប់មនុស្សនៅផ្សារណូអែលនៅក្នុងក្រុងបេកឡាំងដែលបានសម្លាប់មនុស្សដល់2នាក់ ខិតកោទាំងពីរនាក់គឺថាត្រូវបានក្រុមជីហាតអង្ការឥស្លាមនៅប្រទេសស៊ីរីនឹងចេញមុខប្រកាសថាជាទាហានដែលបានស្ម័គ្រចិត្តពលីជីវិតដើម្បីខ្លួន
bác lan hai nông pra cầm mật chạy xâm lập mà nụ ở rạch nà tam bất tế cư chi vị thi sát thâm mây rồi bọc rộng phê vẹn chốn đại bán thơ tam càng piêu nêu rồi bọc rộng chỉ hát ông ca rồi xa làm. Cả bì bộ màn chân môn cư thà nửa phê đại rộng chỉ hát ông ca rồi xa làm chạy bằng trang bằng hai video và hai chỉ vật nhạc sát ám rạch càng hai nông ông lê cư thà rộng nít tay anh tài sạch phong đái ông piêu nêu ở nhạc đại nguyên xa màn chất nâng rộng khuôn nơi cục tì cần lai nơi khăn ông bị phụp lộc កម្មិតប៉ូលីសអង់គ្លេសបានស្លាប់នៅថ្ងៃម្សិលមិញគឺស្លាប់ដោយសារការចាក់នឹងកម្មិតរបស់ជនដេដលពលគឺបន្តពីជនម្នាក់នេះបើកឡានកិនសម្លាប់មនុស្សនៅលើស្ពានវេស្តមីនស្ទ័ររួចមកការសម្លាប់មនុស្សនឹងកម្មិតហើយនឹងរថយន្តគឺធ្វើឡើងដោយមិនចាំបាច់ប្រើបច្ចេកវិទ្យាខ្ពស់នោះទេក៏ប៉ុន្តែវាមានប្រសិទ្ធភាពទៅតាមការចង់បានរបស់ក្រុមជីហាតទៅចេណាដែលតាមពិតមានបំណងចង់សាកព្រោះឲ្យមានការភ័យខ្លាចស្រន់ស្លោដោយសារតែស្
ពីគម្រោងការរបស់ភេរវជនណាពីព្រោះថាទាំងកម្បិតហើយនឹងរថយន្តរចនាគឺជាឧបករណ៍ដែលគេអាចងាយរកហើយមិនស្ថិតនៅក្រោមការតាមដានខ្លាំងរបស់ប៉ូលីសដូចជាអាវុធគ្រាប់ជាផ្ទុះនោះទេម្យ៉ាងវិញទៀតដែររចនាជនដៃដល់គឺថាជាញឹកញយតែងតែធ្វើសកម្មភាពតាមម្នាក់ឯងហើយនឹងភ្លាមៗបន្ទាប់ពីបានប្រកាសចុះចូលជាមួយនឹងក្រុមជីហាត់នៅតាមអ៊ីនធឺណិតក្រោយមកនៅតាមអ៊ីនធឺណិតគឺគ្មានការរៀបចំគម្រោងការទុកជាមុនជាយូរដ
ជនសង្ស័យដែលធ្វើភារកម្មប៉ុន្តែចម្លើយអ្វីតែប៉ូលីសអង់គ្លេសដែលនៅតែមិនទាន់បញ្ចេញមុខអគ្គិសកលជនសង្ស័យដែលប៉ូលីសបានបាញ់សម្លាប់នៅកន្លែងកើតហេតុតាគេអាចដឹងពីមូលហេតុនោះទេបុប្ផាចាចរចនារបស់ម្ដងនេះប៉ូលីសអង់គ្លេសនៅមិនទាន់បញ្ចេញអត្តសញ្ញាណរបស់ជនសង្ស័យដែលបានបើករថយន្តបុកសម្លាប់មនុស្សនោះទេហើយក៏នៅមិនទាន់មានក្រុមណាមួយដែលចេញមុខទទួលខុសត្រូវលើភារកម្មនៅថ្ងៃម្សិលមិញនេះដែរ ក៏ប៉ុន្តែតាមនយោបាយរដ្ឋមន្ត្រីអង់គ្លេសដែលបាននិយាយនៅមុខសភានៅថ្ងៃនេះគឺថាជនសង្ស័យដែលបើកឡានសម្លាប់មនុស្សនៅលើស្ពាននៅ មេប៉ូលីសអង់គ្លេសនៅវិញនៅថ្ងៃម្សិលមិញបានអះអាងថាគេស្គាល់មុខជនសង្ស័យក៏ប៉ុន្តែមិនទាន់បញ្ចេញអត្តសញ្ញាណឲ្យអ្នកកាសែតបានដឹងបាននោះទេទោះជាប៉ូលីសមិនបានបញ្ចេញអត្តសញ្ញាណឲ្យដឹងពីជាតិសាររបស់ភារកជនក្តីរចនាក៏ប៉ុន្តែគេអាចដឹងថាជនសង្ស័យនោះគឺថាកាន់សាសនាអ៊ីស្លាមពីព្រោះបើតាមប៉ូលីសអង់គ្លេសគេនៅមិនទាន់បញ្ចេញអត្តសញ្ញាណរបស់ជនសង្ស័យដោយសារតែគេនឹងត្រូវស្រាវជ្រាវបន្តរក
ដែលមានការបញ្ញត្តិរបស់ជនសង្ស័យនៅពេលនេះគឺថានឹងអាចធ្វើឲ្យសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមនៅអង់គ្លេសអាចរងការគំរាមកំហែងពីក្រុមម៉ាស្ដាំមកជន់និយមអង់គ្លេសដែលពេលនេះរចនាគេថាមានកាន់តែច្រើនហើយនឹងមានទិសដៅស្អប់ជន់បរទេសរួចទៅហើយនោះនៅប្រទេសអង់គ្លេសរចនាចាអរគុណបុប្ផាសម្រាប់បទអន្តរកម្មនៅរីត្រីនេះ ជីវភាពគ្រួសារក្រីក្រសាលារៀននៅឆ្ងាយសិស្សខ្លួនឯងរៀនមិនចូលជាមូលហេតុសំខាន់ដែលក្មេងៗនៅទីជនបទក្នុងប្រទេសកម្ពុជាបោះបង់ចោលការសិក្សានៅក្នុងឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបប្រតិភពបានផ្ដល់ថវិកាបង្កើតមជ្ឈមណ្ឌលមួយដើម្បីផ្ដល់ឱកាសឲ្យកូនចៅកសិករដែលជប់រៀនបានចូលរៀនវិញមជ្ឈមណ្ឌលដែលមានចម្ងាយជិត20គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបនេះមានឈ្មោះហៅថាមជ្ឈមណ្ឌលសិក្សាសហគមន
ទៅជួយមីក្រូហ្វ្រេនឆាយរៀនតាមមុខជំនាញហើយរៀនតាមគេរៀនស្តារឡើងវិញតិចតិចនៅក្នុងបន្ទប់សិក្សាមួយសិស្សានុសិស្សប្រមាណជា20នាក់បានអង្គុយរៀនរួមគ្នាបទពិសោធន៍ជាពួកគេមានអាយុខុសគ្នានិងធ្លាប់សិក្សានៅក្នុងកម្រិតផ្សេងគ្នាយ៉ាងណាក៏ដោយអ្នកខ្លះធ្លាប់រៀនដល់ថ្នាក់ទី7អ្នកខ្លះបានរៀនត្រឹមថ្នាក់ទី3 តែពេលនេះពួកគេរៀនរួមគ្នានេះជាថ្នាក់បំពេញមួយបន្ទាប់ពីសិស្សានុសិស្សទាំងនេះបានបោះបង់ការសិក្សាមួយរយៈមកវិជ្ជាមណ្ឌលសិក្សាសហគមន៍ព្រះខណ្ឌលៀងដៃស្ថិតនៅក្នុងស្រុកអង្គរធំខេត្តសៀមរាបត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2013ក្រោមជំនួយឧបត្ថម្ភរបស់អង្គការ UNESCO ប្រទេសជប៉ុននេះជាកន្លែងអប់រំសិក្សារបស់សិស្សានុសិស្សដែលបានបោះបង់ការសិក្សានៅមុនពេលសាលានេះបញ្ជូនសិស្សានុសិស្សទាំងនោះទៅរៀនសាលារដ្ឋ
ប្រធានមជ្ឈមណ្ឌលសហគមន៍ព្រះខណ្ឌលៀនដៃបានឲ្យដឹងថាទីប៉ុនដល់ 莫ซอซอនៅប្រខណ្ឌទៀងដៃនេះអង្គការយូនីស្កូនេះគឺប្រកាសឲ្យប្រមូលអ្នកដែលក្រីក្រអត់មានសមត្ថភាពទៅរៀននៅសាលារដ្ឋបាទនេះជួយខ្វះមធ្យោបាយលុយកាក់ខោអាវសម្ភារៈរៀនកង់គាត់ក្រីក្រពេកទៅគឺឲ្យបោះបង់ចោលសាលារដ្ឋ យើងប្រមូលយមរៀននៅក្នុងមសសនេះខ្ញុំឈប់រៀនពីឆ្នាំតើមានអង្គការគេស្ដារឲ្យចូលដួងស្រីណាំអាយុ13ឆ្នាំគាត់បានឈប់រៀននៅត្រឹមឆ្នាំទី7កាលពីពីឆ្នាំមុនក៏ប៉ុន្តែនៅដើមឆ្នាំ2017នេះស្រីណាំដែលជាកូនកសិករបានចូលរៀននៅក្នុងមជ្ឈមណ្ឌលនេះនៅមុនពេលគាត់ត្រៀមខ្លួនចូលរៀនសាលារដ្ឋវិញនាងបាននិយាយថាដោយសារតែជីវភាពក្រីក្រកូនសិស្សមួយចំនួននៅក្នុងឃុំលៀងដៃនេះ បានបបងចៅការសិក្សានៅពេលដែលពួកគេមានវ័យមួយដែលអាចធ្វើការបានវ័យ12-13ឆ្នាំគឺក្រុមក្មេងៗនៅទីជនបទក្នុងភូមិលៀងដៃនេះបាននាំគ្នាឈប់រៀនហើយរកការងារធ្វើក្រុមហៅរកការងារសិស្សបន្តអត់ធ្វើការទៅញុំមកកុមារពីអង្គការយូនីស្កូគេទៅហៅដល់ផ្ទះឬយ៉ាងម៉េចគេដើរហៅដល់ផ្ទះញុំនៅភូមិលៀងដៃនេះក្មេងដល់ទី8អត់សមមានទេភ្នាក់ចារណោបឋម ทำหน้าที่ไหนทำเพจจังงัดตีพรำตีผมมวยนั่นคือชุบไปจ้าคือควักขาดไหนควักขาดทวิกาให้น้องชีพเพียบรอบมาโต๊ะกี่ชมเพจจังขมิ้นชุบเรียนนกเตี๋ยบักขมิ้นน้อยจุ่มตวงควานาธกาควานาธกาสนองหรือก็ให้น้อยตามเตี้ยหรือน้อยตามเตี้ยเพียบคือเธอตามเตี้ยหรือจีบมร้อ ក្មេងប្រុសអាយុ12ឆ្នាំម្នាក់ទៀតគាត់ឈប់រៀននៅថ្នាក់ទី4ពេលនេះគាត់បានចូលរៀនឡើងវិញម៉ែឲ្យមករៀនម៉ែឲ្យមករៀនហើយការមុនមិនបានធំអ្នករៀនអត់ជួរឥឡូវខ្ញុំចង់ឡើងទី5ឡើងទី4ចាអាចារ្យសុំជួយខាងមករៀនគឺមានឧបត្ថម្ភគ្រូទៅគេឧបត្ថម្ភតើគេមកខែគេបើឲ្យមួយម៉ឺន4000ដើម្បីឲ្យសិស្សមានកម្លាំងចិត្តរៀននិងមានថវិការៀនទៅខ្លួនខ្ញុំចង់រៀនតែអនាគតតែចង់ធ្វើគ្រូទៅអ្នកខ្លះឈប់
ตอนที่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 
ខែ5បាទខែ5យើងចាប់រឿងមសាទៀតយកមកដាក់ឆ្នាំទី1ឲ្យ2 5ដាក់នេះវាឡើងចូលទៅឆ្នាំទី2បាទឆ្នាំទី2ដល់ឆ្នាំទី2នេះវាឡើងទៅជាឡៃបាទយើងឆ្នាំទី1នេះវាឡើងទៅឆ្នាំទី2យើងរើសមកទៀត បាទបើសិនណាมันមានបោះបង់ពីសាលារដ្ឋទេយើងអត់មានបខំទេដើម្បីឲ្យក្មេងៗដែលបានបោះបង់ចោលការសិក្សាមករៀនជាទៀងទាត់និងរៀនបានខ្ពស់ទៅប្រទេសជប៉ុនតាមរយៈមជ្ឈមណ្ឌលសិក្សាសហគមន៍ប្រកាន់លេងដៃនេះបានផ្តល់ថវិកានិងមធ្យោបាយធ្វើដំណើរដល់កូនសិស្សណាដែលក្រីក្រខ្លាំងហើយយើងកាលណារៀនចប់នៅមសសនេះយើងបញ្ជូនទៅវិទ្យាល័យបាទទៅវិទ្យាល័យរដ្ឋវិញហើយយើងតាមជួយឧបត្ថម្ភគេដូចជា យើងជាអាហារូបករណ៍ណាលោកគ្រូបាទយើងជួយតាំងពីកងសំភារៈខោអាវលុយប្រចាំខែហើយកូនសិស្សក្នុងមួយខែឡើងទៅវិទ្យាល័យទទួលប្រាក់ឧបត្ថម្ភពីអង្គការ UNESCO នេះ
nông mà nãy cũng mùi rìa không mà khai mà nông ní bàn tạo bay rìa chạy cả là mà không mà khai mà nó hốt điên chọc nhưng mà tâm đến chùm rưu như có hiến đó vì chỉ lấy được rồi thầm nà mà tâu tâu là bốt lúc rú mà tâu tâu mà hàm xuyên lấy rồi hốt tâu đó nà nà đại riêng bà kè đi tờ lịch bùi lịch bìa chẳng kì rưu tâu chết dương tàm chùi yên à rù bà kò tâu bốt thầm nà Krai tì kà bà đòl kà quàm trêu đò tâm nà kà sạc xa kà bòm bòn xâm rạp kmê kmê để bọc bòm chào kà sạc xa ní mà chè mần đô sạc xa xa hạ cung bà khăn liền đáy kò bàn bà đòl xê và ạ kà rạ kàm đâm bây ọp rúm đò bà chì bà rọt chì tù tờ nâng kà bàn đô mần đào vị trí chì vẹ nông kà thư vừa sạp bà kàm đò nẹ phùm ní phong đài đài bà kà tình ọ ní kâm phong tù tù bàn kà ọp ọ xa tớ bì bà rọt nâng tì chân ọ bót mùi ní dùng dùng một quạt bằng riêng chi ác rạ cam chi phải chạm chân nằm chi rồi chân nằm không một chân nằm mà riêng nông chậm đôi ní hay nông miên bọc ác rạ cam rồi nọp nó tam phùm mà đôi chi phùm tập rộng xâm rộng luôn ôi chân tốt dùng trâu hào quạt một riêng chi phải chạm hay sự cam kiếp mùi tiết cứ rô prạch chân nôl rô prạch chân nôl nó không một chân nằm đôi ní không xa hạ cúm cư miên bà co chế sắp bà cam nhé ngại mà thôi sắp bà cam chẳng thôi bị chia lên thôi bị bẹt thôi bị đâm thân nó bà ta lo nằm bây giờ tổng lũ rô bà chẳng ngô không có xa rồi bỏ quạt hay mùi tiết miên bà ăn là tiền xâm rạp ôi cả sắp bà cây cò bọt chay vô tàu đâm đôi chìa thần nằm ấy châm sạch, châm trung, châm khu ấy chẳng tấu và sẽ cầm phim nó không bị châm một đôi nếp miệng bay để dòng khăn chẳng kế cứ mối kháng phần này ọp rúm bí kháng sạp cám bay ẩn tiền sau vật chủ bằng anh ta chết AFI cảm vị thị bỏ đồ miên rồi dạp về bên mùi máu và vật chủ bằng anh ta chết nơi rời trái ní bàn chiên chốt đòi tì bình chạp hời nhưng khi nhóm xôm thay ngầm nọ côn trong bộ phẹt đầy phía và bỏ áo lục nế đòi tay anh ta bàn tạm năng sắp cảm vị thị bỏ đồ miên rồi bỏ dương tăng bị đam rồi hộ đòi chọp khi nhóm xôm ở côn rô giá nâng vị xá đòi bàn trôi xung rốt này có chạy cả tế nơi bên ní nhưng khi nhóm âm ra chân á nâng xạ cà rây nơi vật chủ bằng anh ta chết tăng ớ xôm ở côn xôm cổ rụp lìa